ជំរាបសួរបាទខ្ញុំបាទសូវីតថ្ងៃនេះគឺយើងបង្ហាញជាមួយផលិតផលថ្មីមួយដែលពិសេសនិងអស្ចារ្យមែនទែនដែលខ្ញុំចូលចិត្តសម្ដែងមែនទែនគឺក្បាច់កូនសោបាទកូនសោលោកអ្នកឃើញហើយយើងមើលទៅដូចជាសោចាក់ម៉ូតូឬក៏ចាក់ចង្វាក់ចាក់អីចឹងណាប៉ុន្តែកូនសោនេះពិតជាពិសេសមែនទែនបាទហើយយើងអាចលេងបានជាច្រើន style មែនទែនដែលយើងអាចលក្ខណៈថាយើងខ្ចីចិញ្ចៀនឬក៏វត្ថុមានតម្លៃរបស់គេចាក់ចូលក្នុងហ្នឹងបន្ទាប់មកឲ្យគេដោះអត់ចេញទេប៉ុន្តែយើងមានវិធីឲ្យគេដោះដោយយើងឲ្យគេគិតពីចំនួនលេខ password លេខកូដរបស់សោនេះគឺគេគិតលេខប្រមាណក៏បានដែរឲ្យគេគិតចំលេខដែលគេ lock ជាមួយសោនេះបាទលក្ខណៈថាយើងទុះទាយចិត្តរបស់គេប៉ុន្តែយើងមិនមែនអ្នកទាយទេគឺឲ្យអ្នកទស្សនាអ្នកទាយស្ដាប់ទៅមានភាពអស្ចារ្យមែនទែនចង់ដឹងថាមានអ្វីដែលពិសេសយើងទៅតាមដានវីដេអូជាមួយនឹងក្បាច់កូនសោវីដេអូទាំងអស់គ្នាលេងបានច្រើនម៉ូតមែនទែនខ្ញុំក៏ស្រឡាញ់ដែរសូម្បីខ្ញុំទៅណាក៏ខ្ញុំដាក់តាមខ្លួនដែរវាគឺសប្បាយលេងណាហ្នឹងហើយអរគុណតាមដល់ទាំងអស់គ្នាតាមដល់ទាំងអស់គ្នាណាតោះសុំសួរតិចខ្ញុំអាចខ្ចីវត្ថុមានតម្លៃនៅក្នុងខ្លួនបានអត់ទាំងពីរនាក់មានអ្វីដែលមានតម្លៃយកទាំងអស់មកអស់មានជៀនគេជៀនមកខ្ញុំសុំបាទជៀនខ្ញុំមានជៀន2យក2មកបាទយកទាំងអស់ស្អីក៏បានខ្សែដៃទេបាទខ្សែដៃសុំខ្សែដៃផងអ្វីដែលពិសេសមានតម្លៃខ្ញុំចូលចិត្តណាស់សំតោបាទខ្សែដៃនេះមិនបាច់ក៏បានទុកវិញចុះយកខ្សែដៃនោះបាទខ្សែដៃភ្លឺមែនទេសំតោណែដាក់ទាំងអស់មកយកស្អីទៀតបាទអត់ប្លន់ទេបាទឥឡូវគាត់ដោះខ្សែដៃកម្ៃបាទដោះទៀតខាំទៀតបាទចុចអូនចុចបាទហ្នឹងហើយអរគុណបាទពក់ចូលទៀតពក់ទៅអូនពក់ទៅបើសិនជាបាត់បង់មកឲ្យតួខុសត្រូវណាដល់លេងទេបាទស្អីសិនអូខេនៅទីនេះគឺជាវត្ថុមានតម្លៃរបស់ពួកគាត់មានចិញ្ចៀនមានខ្សែដៃមានសោម៉ូតូវាទាំងអស់ប្រភេទប៉ុន្តែមុននឹងចាប់ផ្ដើមនៃកម្មវិធីដែលខ្ញុំនឹងសម្ដែងនៅពេលនេះតាមដល់ទាំងអស់គ្នាគឺខ្ញុំមានជាមួយនឹង prediction មួយជាការទូទាយទុកមុនលោកអ្នកបាយនៅឆ្ងល់មែនទែនថាទូទាយទុកមុនអីទៅចង់ដឹងណាប៉ុន្តែខ្ញុំលាក់សិនមុននឹងយើងលេងយើងដាក់អាការទូទាយទុកមុនហ្នឹងនៅកន្លែងដែលសម្ងាត់មួយគឺដាក់នៅលើតុបែបនេះកុំឲ្យថាកាមេរ៉ាអាចចាប់ឃើញណាកុំឲ្យថាខ្ញុំមកលួចដូរស្រោមសមុទ្រអីចឹងណាស្រោមសមុទ្រគឺបិទចិត្តតែម្ដងអត់បានហែកទេគឺបិទចិត្តតែម្ដងទីនេះដូចគ្នានេះគឺជាសោដែលមានលេខកូដចំនួន4ខ្ទង់ខ្ញុំយកអ្វីទាំងអស់នេះគឺដាក់ចូលបែបនេះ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 អញ្ចឹងអ្វីដែលមានតម្លៃគឺដាក់ចូលទាំងអស់ហើយបន្ទាប់មកទៀតខ្ញុំរុញវាបែបនេះហើយលុកសោតែម្ដងអូខេតែចង់ជម្រាបប្រាប់បងប្អូនទាំងអស់គ្នាដែលកំពុងលេងនេះបាទខ្ញុំអត់មានចាំលេខកូដទេជម្រាបឲ្យហើយណាបាទទុំតែយកមកលេងតែម្ដងឥឡូវដើម្បីពិតប្រាកដឆែកសិនពិនិត្យមើលសិនកាមេរ៉ាអាចចែកមើលគាត់អាចមើលកូដបានថាសោនេះមានកលឹះកន្លែងណាមានបតង់ចុចកន្លែងណាអត់ធ្ងន់ទេជួយមើលធ្ងន់ហើយបងវាយជាប់បាទទាញទិញម៉ាក់ទិញឲ្យលេងបាទបញ្ជាក់ទាំងអស់គ្នាគឺសោនេះយើងទៅមិនទិញទេយើងយកមកលេងតែម្ដងបាទមិនទេជាប់ទាំងអស់នេះច្រើនមែនតើបាទតែប៉ុណ្្នឹងរួចខ្លួនហើយមកវគ្គនេះអូខេដាក់នៅទីនេះកុំឲ្យថាខ្ញុំបន្លំដូរសោអ្វីដែលពិសេសមើលទាំងអស់គ្នាខ្ញុំបាទមានជាមួយនឹងក្តារខៀនមួយដែលមិនមានអ្វីទេនៅខាងក្រោយក្តារខៀននេះគឺមានលេខជាច្រើនមានពីលេខ1រហូតដល់លេខទី16មីស្ទ័ររៈខ្ញុំសូមជួយកាន់តិចបាទកាន់ទប់ឲ្យជាប់ណាដូចគ្នាខ្ញុំឲ្យអ្នកទាំងពីរចូលរួមលេងពេលដែលគាត់ស្រឡាញ់មួយខ្ទង់ប្រាប់ខ្ញុំឲ្យលឺឧទាហរណ៍ថាស្រឡាញ់លេខ1ខ្ទង់ទី1នេះគឺលេខដែលជួលឈរនិងជួលដេកខ្ញុំនឹងលុបចោលគឺយើងយកតែមួយលេខហ្នឹងតែម្ដងទាំងរើសទាំងអស់4ខ្ទង់អូខេម្នាក់ម្ដងណាឥឡូវឲ្យមេងមុនចុះអូនស្រឡាញ់លេខប្រហែលទាំងអស់ហ្នឹង16 10លេខបាទស្រឡាញ់បាទស្រឡាញ់មួយលេខចុះលេខ7លេខ7នេះណាអញ្ចឹងជួផ្ដេកបែបនេះខ្ញុំលុបចោលកុំឲ្យច្រឡំគ្នាចោលលុបចោលលុបចោលលុបចោលទៀតលុបចោលទៀតតោះរយៈស្រឡាញ់លេខប្រហែលដែរ លេខ14 14នៅទីនេះ14ខ្ញុំលុបចោលលេខដែលនៅជាប់គ្នានៅជួលឈរនិងជួលដេកអស់តែម្ដង14តោះមេងឡើងលេខប៉ុន្មានដែរអូនលេខ12 12ណានៅទីនេះ12អញ្ចឹងខ្ញុំលុបជួរដែលផ្ដេកនិងជួរបញ្ឈរចោលអូខេអញ្ចឹងនៅសល់មួយខ្ទង់គឺលេខ1បញ្ជាក់ទាំងអស់គ្នាទស្សនិកជនទាំងអស់គ្នាលេខទាំងអស់នេះគឺគាត់ទាំងពីរអ្នកជាអ្នកជ្រើសរើសដោយខ្លួនឯងខ្ញុំអត់បានបង្ខំទេបាទឥឡូវនេះដើម្បីឲ្យមានភាពងាយស្រួលលេខទាំង4ខ្ទង់នេះមេងបូកបញ្ចូលគ្នាមើលតើបានចំនួនប្រមាណទាំងអស់ហ្មងបាទលេខ1បូក7 8 8បូក12 20បូក14 34 34ហ្នឹងហើយត្រឹមត្រូវអត់34ត្រូវបង34បាទទស្សនិកជនអាចបូកខ្លួនឯងបានណាគឺយើងបានសរុបមកវិញគឺលេខ34ហ្នឹងអ្វីដែលពិសេសនោះគឺស្រោមសម្បត្តិនេះគឺជាការទូទាយទុកមុនរបស់ខ្ញុំចង់ដឹងថាតើខ្ញុំទូទាយលេខដែលគាត់កំពុងតែហៅទាំងអស់នេះបូកបញ្ចូលគ្នាសរុបចេញប្រមាណត្រូវឬក៏មិនត្រូវសុំមេងហែកស្រោមសម្បត្តិនេះមើលបាទហែកមើលគឺអត់ជឿវ៉ាវ34មែនតើបាទលេខ34អត់បន្លំទេណាគាត់អ្នករើសលេខខ្លួនឯងអូយលយមែននៅមិនទាន់ចប់ទេអ្វីដែលពិសេសនោះខ្ញុំត្រូវការ2ខ្ទង់ទៀតអញ្ចឹងមិនអាចរើសបានមួយខ្ទង់រយៈអាចរើសបានមួយខ្ទង់ចន្លោះពីលេខ1ដល់លេខ9ស្លាញ់លេខប៉ុន្មានដែររើសខ្លួនឯងដើម្បីអីឈានទៅដល់សោមួយនេះព្រោះលេខកូដមាន4ខ្ទង់គិតខ្លួនឯងប្រើអារម្មណ៍បើគិតខុសគឺបើអត់ចេញទេអញ្ចឹងរបស់នេះគឺជាប់នៅក្នុងសោនេះជារៀងរហូតអូខេតោះយកលេខ6លេខ6ខ្ញុំសរសេរ6តោះរយៈលេខ3លេខ3អូខេដូចគ្នានេះគឺជាចំនួនដែលពួកគាត់បានហាងម្ដងមួយខ្ទង់មួយខ្ទង់គឺយើងបានលេខ3 4 6និងលេខ3ដើម្បីបញ្ជាក់ទាំងអស់គ្នាថាសោនេះពិតប្រាកដឬមិនពិតប្រាកដនោះឬក៏ដោះចេញឬក៏លេខអីក៏ដោះចេញនោះសុំមេងកាន់សោនឹងឡើងកាមេរ៉ាអាចថតចិត្តបាននេះបាទឥឡូវមេងកុំអាននេះយើងដាក់លេខឆ្លាស់គ្នាសិនណាកុំឲ្យថាយើងបន្លំលេខណាលេខ6សេរីលេខ6សិនណាលេខ6លេខ3លេខ4លេខ4អ่ะលេខ3ច្រឡំសុំទោសបាទហ្នឹងហើយមើលដោះចេញអត់គឺនៅតែមិនចេញនៅជាប់ហ្នឹងបងអូខេឥឡូវកុំឲ្យខាតពេលវេលាយូរសុំវាយតាមលេខហ្នឹងតែម្ដងតោះ3 4 6បាទលេខ3បាទយឺតដោះយឺតចោះចាប់ដើមដល់ទាំងអស់ទាំងអស់គ្នាវ៉ាវលយមែនបាទនេះលេខ34 63អាហ្នឹងហើយលេខខ្ញុំស្រឡាញ់មិនត្រូវនឹងសោនេះបាទនេះហើយលយបាទនេះគឺជាក្បាច់ពិសេសរបស់ខ្ញុំដែលខ្ញុំលើកយកមកបង្ហាញទៅដល់ទស្សនិកជនទាំងអស់